តមាត់ដោយម្ដាយស្ដីឲ្យយើងតមាត់ម្ដាយណាបាទអង់គ្លេសគេហៅថា answer back answer នោះឆ្លើយតប back ត្រឡប់អញ្ចឹងតមាត់ម៉ែម៉ែស្ដីឲ្យបន្តិចបន្តួចតមាត់ម៉ែប៉ប៉េះហ្នឹងគេហៅថា answer back answer រីឯ answer មួយទៀតគេហៅថា answer for something ប្រែថាទទួលខុសត្រូវនៅអ្វីដែលខ្លួនឯងបានធ្វើអាហ្នឹងគេហៅថា answer for something don't worry I will answer for what I have done ប្រែថាកុំបារម្ភអីណាកុំបារម្ភពេក I will answer for ខ្ញុំនឹងទទួលខុសត្រូវ what I have done អ្វីដែលខ្ញុំបានជួយឧបត្ថម្ភគ្រប់គ្រងនៅគម្រោងមេរៀនសន្តានអង់គ្លេស35ថ្ងៃតាមវីដេអូនេះបាទសូមអរគុណជូនពរបងប្អូនសុខសប្បាយបាទសូមគោរពជម្រាបសួរបងប្អូនអ្នកសិក្សាភាសាអង់គ្លេស35ថ្ងៃយើងទាំងអស់គ្នាណាបាទថ្ងៃនេះយើងចូលមករកថ្ងៃទី293ម្សិលមិញអត់បានធ្វើមេរៀនដោយរវល់ទៅកាន់ទៅស្រុកបាទទៅស្រុកធ្វើបន់ធ្វើទានណាបងប្អូនបាទខែមនសនរដូវបាទហើយអរគុណច្រើនណាបងប្អូនដែលបានសួរសុខទុក្ខណាបាទខ្ញុំលេងអីហើយឥឡូវឈប់ឈឺជប់អីហើយបាទខ្ជិលឈឺក៏មានណាគេមើលខ្ជិលបាទឈឺពេកបាទខ្ញុំបាត់នេះមិនមែនឈឺទេបាទអូខេអញ្ចឹងថ្ងៃនេះយើងរៀនតាក់ទងនឹងពាក្យថា answer ដោយមានហៅថា answer ហ្នឹងវាមិនមែនប្រែតែឆ្លើយតបតែម្យ៉ាងទេវាមាន answer តមាត់ answer ឆ្លើយតប answer ទទួលខុសត្រូវជាដើមចុចអញ្ចឹងបងប្អូនព្យាយាមមើលមេរៀននេះឲ្យចប់ថាតើពាក្យថា answer ហ្នឹងប្រើនៅក្នុងករណីណាខ្លះណាបាទអញ្ចឹងសម្រាប់បងប្អូនយើងដែលមានសៀវភៅនេះនៅក្នុងដៃបងប្អូនបើកមកទំព័រទី151ណាបាទ151ហើយសម្រាប់បងប្អូនដែលអត់ទាន់មានសៀវភៅនេះហើយអាចជួយជាវជាសៀវភៅនេះឆាតចូល Facebook page ដេករៀនសួរទៅយើងមានសៀវភៅនេះណាបងប្អូនអាចតាក់ទងបានណាបាទភៅល្អគ្នាល្អច្រើនណាបងប្អូនបាទតោះឥឡូវយើងចូលមក clear ដំបូងដែលយើងរៀនគឺពាក្យថាតមាត់ដោយម្ដាយស្ដីឲ្យយើងតមាត់ម្ដាយណាបាទអង់គ្លេសគេហៅថា answer back answer នោះឆ្លើយតប back ត្រឡប់អញ្ចឹងតមាត់ម៉ែម៉ែស្ដីឲ្យបន្តិចបន្តួចតមាត់ម៉ែប៉ប៉េះហ្នឹងគេហៅថា answer back alright បាទឧទាហរណ៍ don't answer back you have to think about what you are doing now so ម្ដាយគាត់និយាយថាម៉េច don't answer back កុំតមាត់ don't answer back you have to think អ្នកឯងត្រូវតែគិតកូនឯងត្រូវតែគិត about គេអំពីគេ what you are doing now អ្វីដែលអ្នកឯងកំពុងធ្វើជួនកាលយើងកំពុងធ្វើខុសតែយើងអត់ដឹងគឺតែខ្លួនឯងត្រូវណា so ម៉ែថា don't answer back you have to think about what you are doing now ឯងត្រូវតែគិតថាពីអ្វីឯងកំពុងធ្វើអីខុសអញ្ចឹងបងប្អូនបាទពេលខ្លះយើងបើយុវវ័យគាត់កំពុងតែសប្បាយភ្លើតភ្លើនបងប្អូនអើយបាទគ្រូស្ដីបដៅអីមិនបានទេឈាមវាកំពុងរាវណាបើចាស់បន្តិចបានដឹងឲ្យខំរៀនខំទេអូសប្បាយមួយមិត្តភ័ក្តិអស់ចាបងប្អូនអស់ចាបានតមាត់ជាមួយគ្រូបានធ្វើដាក់គ្រូនឹងវាអស់ចាសិស្សហ្នឹងលយបងប្អូនបាទអនាគតទៅយ៉ាងណាចាំតែមើលបាទ answer somebody back អញ្ចឹងបើសិនជាយើងប្រើពាក្យថា answer back ប្រែថាតមាត់រីឯ answer somebody back នេះប្រែថាឆ្លើយតបយើងឆ្លើយតបនឹងបានផ្ដល់ជាចម្លើយដល់គេវិញយល់ថាគេសួរគេរងចាំយើងផ្ដល់ចម្លើយតបអាហ្នឹងគេថា answer somebody back មិនមែនតមាត់ទេណាបាទអូខេឥឡូវយើងមកមើលសូមឆ្លើយតបមកខ្ញុំមុនដាច់ខែចុងខែបានន័យថាយើងធ្វើជាសំណើសួរគេទៅគេថាសូមមេត្តាផ្ដល់ចម្លើយខ្ញុំវិញណាឆ្លើយតបហ្នឹងណាបាទមុនដាច់ខែនេះខ្ញុំត្រូវការចម្លើយរបស់អ្នកអញ្ចឹងយើងអាចនិយាយថាម៉េច please answer me back នេះ answer ខ្ញុំ back មកណា please answer me back before the end of the month okay please answer me back សូមមេត្តាឆ្លើយតបមកខ្ញុំវិញ before the end of the month អញ្ចឹងពាក្យថា the end of the month តែចុងខែណាមុនដាច់ខែនេះឧទាហរណ៍ថាខែនេះខែ9បងប្អូនអញ្ចឹងចុងខែ9នេះឆ្លើយតបមកខ្ញុំផងខ្ញុំរងចាំចម្លើយ right so please answer me back before the end of the month សូមមេត្តាឆ្លើយមកខ្ញុំវិញមកមុនចុងខែនេះបាទ alright យើងមកមើលមួយទៀត answer ដែរតែគេប្រើពាក្យថាទទួលខុសត្រូវអញ្ចឹងបងប្អូនមិញ answer back មួយម៉ាត់ប្រែថាតមាត់ answer somebody back ប្រែថាឆ្លើយតប
រីឯ answer មួយទៀតគេថា answer for something ប្រែថាទទួលខុសត្រូវនៅអ្វីដែលខ្លួនឯងបានធ្វើអាហ្នឹងគេថា answer for something alright ឧទាហរណ៍កុំបារម្ភអីខ្ញុំនឹងទទួលខុសត្រូវចំពោះអ្វីដែលខ្ញុំបានធ្វើបានន័យថាណែឯងមិនបាច់ខ្វល់ទេកុំបារម្ភបើខ្ញុំធ្វើឲ្យខ្ញុំហ៊ានទទួលខុសត្រូវចំពោះទង្វើរបស់ខ្ញុំ alright ខុសដឹងខុសត្រូវដឹងត្រូវអត់មានខុសឲ្យមករំលេះការពារកំហុសរបស់ខ្លួនទេយ៉ាងនិយាយអញ្ចឹងណា so don't worry I will answer for what I have done don't worry I will answer for what I have done តែថាកុំបារម្ភអីណាកុំបារម្ភពេក I will answer for ខ្ញុំនឹងទទួលខុសត្រូវ what I have done អ្វីដែលខ្ញុំបានធ្វើយើងអាចនិយាយស្មមពាក្យថា be responsible for something យើងអាចនិយាយថាម៉េច don't worry I will be responsible for what I have done okay យើងស្មមពាក្យថា responsible for something okay ទទួលខុសត្រូវណាមួយណាបងប្អូនកុំខ្វល់និយាយមួយឲ្យអានឲ្យបានច្រើនដង don't worry I will answer for what I have done កុំបារម្ភ okay បាទយើងមក clear នេះខ្ញុំសូមយកវាមកដាក់ជាប្រយោគប្រហែល clear ឥឡូវខ្ញុំសូមរំលឹកដោយពាក្យថា answer back ប្រែថាតមាត់ answer somebody back ឆ្លើយតបឆ្លើយត្រឡប់ទៅគេរីឯ answer for យើងប្រែថាទទួលខុសត្រូវស្មើនឹង be responsible for something ឥឡូវយើងមកប្រែយើងមករៀនតែងប្រយោគទាំងអស់គ្នាណាបងប្អូនបាទហើយចាំយើងប្រែមួយ I used to answer back when my mom instruct me ខ្ញុំសូមប្រែពាក្យមួយសិនពាក្យថា instruct somebody ប្រែថាណែនាំទូលមានម្ដាយឪពុកទូលមានព្រាមប្រដៅយើងប្រើពាក្យថា instruct me okay I used to ពាក្យថា used to do something បងប្អូនត្រូវចាំថាអត់មាន verb to be ទេណា I used to do something ប្រែថាធ្លាប់ធ្វើអីមួយពីអតីតកាលតែឥឡូវហ្នឹងយើងមិនធ្វើទៀតទេឈប់ធ្វើហើយឧទាហរណ៍ថា I used to smoke ខ្ញុំធ្លាប់ជក់បារីអញ្ចឹងកាលណាបើយើងប្រើពាក្យថា I used to smoke ឥឡូវហ្នឹងគឺយើងឈប់ជក់ហើយតែពីមុនជក់ណាបងប្អូនI used to be a monk ខ្ញុំធ្លាប់បួសតែឥឡូវលេងបួសហើយចឹងហីចឹងបងប្អូនបាទ I used to be a beggar ខ្ញុំធ្លាប់ធ្វើជាអ្នកសុំទានតែឥឡូវខ្ញុំសថីហើយអញ្ចឹងចាំ I used to នេះបានន័យថាធ្លាប់ធ្វើពីមុនមកតែឥឡូវឈប់ធ្វើទៀតហើយ I used to answer back when my mom instruct me ខ្ញុំធ្លាប់ឆ្លើយតមាត់ម្ដាយរបស់ខ្ញុំនៅពេលដែលគាត់ instruct me ណែនាំខ្ញុំ okay she taught me how to answer for what I had done គឺកាលហ្នឹង she taught me គឺម្ដាយរបស់ខ្ញុំនឹង taught me ជាអតីតកាលរបស់ teach me គាត់បង្រៀនខ្ញុំ how to answer for អំពីរបៀប answer for គេហៅថាទទួលខុសត្រូវ what I had done អ្វីដែលខ្ញុំបានធ្វើពីកាលហ្នឹងណាអានោះវាកន្លងហួសទៅហើយអញ្ចឹង she taught me how to answer for what I had done ម្ដាយរបស់ខ្ញុំបានបង្រៀនខ្ញុំឲ្យដឹងអំពីរបៀបឆ្លើយតបទទួលខុសត្រូវចំពោះ what I had done អ្វីដែលខ្ញុំបានធ្វើ When I did not get along with my brother my mom was sad អានេះជា clear មួយថ្មីបងប្អូនបាទតត្រឹមនេះណាអានេះយើងឈប់ខ្វល់ទៅ When I did not get along with អញ្ចឹងពាក្យថា get along with គឺជា phrase មួយដែលយើងធ្លាប់រៀនហើយដែលយើងប្រែថាចុះសម្រុងគ្នាត្រូវគ្នាស៊ីខ្សែគ្នា Okay when I did not get along with my brother នៅពេលដែលខ្ញុំ when I did not គឺ I didn't នៅពេលដែលខ្ញុំមិនបាន get along with ចុះសម្រុងគ្នាជាមួយនឹង brother ខ្ញុំបលឹមឡើងបើកភ្នែកមិនទាន់ឆ្លោះគ្នាធាក់ទាត់បោចសក់គ្នាណា get along with my mom was sad ម្ដាយរបស់ខ្ញុំគឺពិបាកចិត្តមែនតើ Okay ហើយបើម្ដាយថា answer back តមកដល់ប៉ែឥឡូវនេះនៅបច្ចុប្បន្នកាលនេះNow I feel so sorry for making her disappointed អញ្ចឹងបងប្អូនត្រូវចាំថាកាលណាបើយើងប្រើពាក្យថា feel so sorry for បើសិនជាកិរិយាសព្ទត្រូវថែម ing I am sorry for I feel so sorry for យើងប្រែថាខ្ញុំសោកស្ដាយណាស់ចំពោះណា I feel so sorry for making her disappointed យើងប្រែថាម៉េចខ្ញុំមានអារម្មណ៍ថាសោកស្ដាយខ្លាំងណាស់ចំពោះ
ណាអ្វីដែលខ្ញុំបានឲ្យគេចំពោះ making her disappointed ចំពោះការធ្វើឲ្យម្ដាយរបស់ខ្ញុំ disappointed ខកបំណងខកចិត្តណា disappointed ពាក្យថា disappointed យើងប្រែថាអស់សង្ឃឹមឬក៏ខកចិត្តខកបំណងអញ្ចឹង I feel so sorry for making her disappointed ខ្ញុំមានអារម្មណ៍ថាសោកស្ដាយខ្លាំងណាស់ចំពោះការដែលធ្វើឲ្យម្ដាយរបស់ខ្ញុំ disappointed ខកបំណងខកចិត្តឥឡូវនេះវាជាការប្រើ I wish I could see her again now អាពាក្យថា I wish I could នេះបងប្អូនត្រូវចាំណាជា phrase មួយដែលប្រែថាខ្ញុំចង់ឲ្យបើយើងប្រែធម្មតាខ្ញុំសូមបួងសួងឲ្យខ្ញុំអាចជួបគាត់ម្ដងទៀតតែមិនបាច់ប្រែចឹងឯងប្រែងាយងាយ I wish I could see her again now ខ្ញុំពិតជាចង់ជួបគាត់ម្ដងទៀតណានៅពេលនេះក៏ប៉ុន្តែកាលណាបើយើងប្រើពាក្យថា I wish I could អ្នកនិយាយនោះមាននៅក្នុងចិត្តរបស់គាត់គឺគិតថាវាមិនអាចទៅរួចទេក៏ប៉ុន្តែគាត់ចង់អញ្ចឹងធម្មតាខ្ញុំស្លាប់ហើយតែឥឡូវនេះខ្ញុំពិតជាចង់ជួបគាត់មែនទែនសួរថានៅក្នុងចិត្តរបស់យើងគិតថាអាចជួបទេអត់អាចទេប៉ុន្តែយើងចង់ So I wish I could see her again now ខ្ញុំពិតជាចង់ជួបគាត់ម្ដងទៀតណាស់ជាងខ្ញុំសូមប្រែត្រឡប់ម្ដងទៀតបងប្អូនទី1យើងរំលឹកសិន answer back ប្រតតមាត់ answer somebody back ប្រែថាឆ្លើយតបរីឯមួយទៀត answer for ប្រែថាទទួលខុសត្រូវចំពោះអ្វីដែលយើងបានធ្វើតោះឥឡូវយើងមកអាននិងប្រែម្ដងទៀតជាមួយគ្នាណាបាទ I used to answer back when my mom instruct me ខ្ញុំធ្លាប់តមាត់ម្ដាយខ្ញុំនៅពេលដែលម្ដាយរបស់ខ្ញុំ instruct me ណែនាំខ្ញុំ She taught me គាត់បានបង្រៀនខ្ញុំ how to answer for អំពីវិធីឆ្លើយទទួលខុសត្រូវ what I had done នៅអ្វីដែលខ្ញុំបានធ្វើ when I did not get along with my brother នៅពេលដែលខ្ញុំ did not មិនបាន get along with ចុះសម្រុងជាមួយនឹង my brother ចុះសម្រុងជាមួយនឹងបងប្រុសរបស់ខ្ញុំទេនោះ My mom was sad ម្ដាយរបស់ខ្ញុំពិបាកចិត្តខ្លាំងណាស់ Now I feel so sorry for making her disappointed នៅពេលនេះខ្ញុំមានអារម្មណ៍ថាសោកស្ដាយជាពន់ពេកសម្រាប់ការធ្វើឲ្យម្ដាយរបស់ខ្ញុំ disappointed ធ្វើឲ្យម្ដាយរបស់ខ្ញុំខកបំណងឬក៏ខូចចិត្ត I wish I could see her again now ខ្ញុំពិតជាចង់ជួបគាត់ម្ដងទៀតណាស់ Alright ចឹងមេរៀនយើងមានប៉ុណ្ណេះហើយខ្ញុំបាទសូមអរគុណច្រើនបងប្អូនហើយបងប្អូនដែលអត់ទាន់ជាវសភៅត្រូវការជាវអាចជាវបានណាអាចសួរបានហើយនៅក្នុងclear នេះខ្ញុំមាន phrase មួយថាពាក្យរបស់ម៉ាអាត្មាកន្ធីណាគាត់និយាយថាម៉េច Nobody can hurt me without my permission Nobody ប្រែថាគ្មាននរណាម្នាក់ can hurt me អាចធ្វើឲ្យខ្ញុំឈឺចាប់ without ដោយគ្មាន my permission ពាក្យថា permission យើងប្រែថាការអនុញ្ញាតអញ្ចឹងសរុបន័យមក nobody can hurt me គ្មាននរណាម្នាក់អាចធ្វើឲ្យខ្ញុំឈឺចាប់ without my permission ដោយគ្មានការអនុញ្ញាតពីខ្ញុំទេបាទអញ្ចឹងនេះគឺជាចិត្តដ៏រឹងមាំរបស់គេហៅថាមនុស្សជោគជ័យឬគឺថាគ្មាននរណាម្នាក់អាចធ្វើខ្ញុំឈឺចាប់ឲ្យបើខ្ញុំមិនអនុញ្ញាតមានន័យថាគាត់អត់ទុនជ្រីទៅតាមគេឧទាហរណ៍ថាគេនិយាយពាក្យឲ្យគាត់ឈឺចាប់គាត់អង្គុយតែឈឺចាប់ដេកតែឈឺចាប់នឹងមិនបាច់ធ្វើការអីទេគេមករាំងផ្លូវរបស់គាត់មិនឲ្យធ្វើដំណើរទៅខាងមុខនឹងដេកតែឈឺចាប់នឹងទៅដល់គេធ្វើយើងឈឺចាប់យើងដេកតែឈឺចាប់មិនទៅមុខទេអញ្ចឹងភាគច្រើនគាត់ចេះខឹងចេះអីបែបប៉ុន្តែគាត់មានការសិក្សាគាត់ចេះ control អារម្មណ៍របស់ខ្លួនឯង so nobody can hurt me គ្មានណាម្នាក់ធ្វើខ្ញុំឈឺចាប់ without my permission ដោយគ្មានការអនុញ្ញាតពីខ្ញុំទេបើខ្ញុំមិនឈឺចាប់គ្មានណាម្នាក់អាចធ្វើខ្ញុំឈឺចាប់ទេ alright នេះគឺជាប្រភេទមនុស្សរឹងមាំបាទអូខេអញ្ចឹងយើងនឹងជួបគ្នានៅវីដេអូក្រោយទៀតហើយនេះគឺជាពាក្យខ្លះៗដូចជាពាក្យថា and very instruct ពាក្យថា instruct ប្រែថាព្រានបដៅណែនាំ taught ជាអតីតកាលរបស់ teach ហើយនឹង feel ប្រែថាមានអារម្មណ៍ so see you next time thank you so much bye bye
Chui bọt này chứ. Hello. Saya mau kecut, Mas. Menyambut, Mas. Menyambut.